បុកសុចអូននឹកបងណាស់ បងក៏នឹកអូនដូចគ្នាអូនកធីតអើយ អ្នកអ្នកទឿអឺហើយសោះក្បាលកាត់អីហ្នឹងបានកធីងកធឿអាក្រក់ស្បើមហ៎ មិនឲ្យកធីងកធើមិនបើខ្មោចនឹងកធីងអើយទំឡងហើយណោះ ហឹម ឈ្មួនស្មាននឹងអីអត់យកសូត្រឲ្យទៀតឯងចាំនឹងយូរអី លោកម្ចាស់ពួកខ្ញុំបានយកសូត្រមកដល់ហើយ មែនហើយលោកម្ចាស់ពួកខ្ញុំទាំងពីរបានយកសោតឲ្យលោកម្ចាស់ហើយតើលោកម្ចាស់ឲ្យតម្លៃពួកខ្ញុំប៉ុន្មាន ស្អីគេយើងមិនទាន់បានមើលសូត្រផងពួកឯងឲ្យដាក់តម្លៃហ៎ មិនមែនចឹងទេលោកម្ចាស់អ្នកសូត្រគាត់និយាយខុសហើយតាំងក៏ពិតទៅលោកម្ចាស់មើលសូត្រសិនក៏បានដែរ មិនអីទេយើងឲ្យតម្លៃ5នេះ លោកម្ចាស់សោតនេះលោកម្ចាស់ឲ្យតម្លៃថោកពេកអីថោកឡងដួតអាចឆ្កែហ្នឹង អ្នកសូត្រអ្នកនិយាយជាមួយលោកម្ចាស់ឲ្យស្រួលបួលតិចទៅសូត្រហ្នឹងលោកម្ចាស់ឲ្យតម្លៃថ្លៃឯងតិចលោកម្ចាស់ឲ្យស៊ីអាចឆ្កែ ណែណែយើងធ្វើដំណើរមករយជួតមិនតិចទេណាជួបឧបសគ្គរហូតណា មិនអីទេសូត្រនឹងយើងឲ្យ6នេះយើងទៅហើយប្រាក់ចាំឲ្យកូនចៅយើងយកឲ្យ ហឹមលោកម្ចាស់ស្អីទេអញផ្ទះកាប់មុខលុយឯងខំដើររាប់រយជួតបើជាមិនបានប្រាក់ អើយអ្នកកធីងអើយអើយកំឡងខ្ញុំអើយ តែទឿមកយីកៅខ្ញុំហ៎មិនកាយយកឲ្យ អ្នកអើយនៅផ្សារគេលក់កើឯង អើយអ្នកទឿអើយបើអត់មានក៏អត់ទៅអីក៏ប្រឹងញ័រស្បើម្លេះ អើយមិនឲ្យខ្ញុំញ័រមិនបើអ្នកមិនមែនមនុស្សផងហ្នឹង ហឹមហើយបើខ្ញុំមិនមនុស្សខ្ញុំជាស្អីទៅចុង អ្នកអ្នកជាខ្មោចហ្នឹងអី អូយអ្នកអើយកុំនិយាយអញ្ចឹងអីខ្ញុំនៅម្នាក់ឯងផងនេះខ្ញុំខ្លាចមក ហើយអ្នកខ្លាចទៅអីបើអ្នកជាខ្មោចហ្នឹង ខ្ញុំភ្លេចអឺអ្នកអើយហើយអ្នកប្រាប់ខ្ញុំថាទិញតកួនក្នុងសាច់ហើយមិនចេញខ្ទឹមក្រហមវិញហ៎ អូខ្ញុំភ័យពេកចង់យកនិយាយមួយអ្នកច្រើនទេណាខ្ញុំទៅហើយ អេអ្នកទឿស្លអីទុកឲ្យខ្ញុំមួយចានផងណាចាំទៅយក អ្នកសូត្រខ្ញុំលៀនអ្នកទៅផ្ទះខ្ញុំសិនឯណា មិនអីទេអ្នកអ្នកទៅចោះខ្ញុំក៏ទៅផ្ទះខ្ញុំដែរ ខ្ញុំទៅអញ្ចឹង អើយមិនគួរណាក្បាលនាងកតិចអើយមកឡងអញសោះអញបានធ្វើអីវាផងវាឡងអញដែរមកយកទៅអញបានឆុយអីផងទិញខ្ទឹមមកថារកធ្វើអីឆុយបានឆុយទៅដែរ អ្នកអ្នកទឿអឺហើយសោះក្បាលកាត់អីហ្នឹងបានកធីងកធឿអាក្រក់ស្បើមហ៎ មិនឲ្យកធីងកធើមិនបើខ្មោចនាងកធីងអើយទំឡងហើយណោះ ហឹមហើយមិននិយាយទឿថាកធីតអើយជាខ្មោចចង់ដឹងមកពីណា មិនឲ្យខ្ញុំដឹងយ៉ាងម៉េចបើខ្មោចនាងកធីងអើយងាប់តាំងពីមុននាយសតទៅលក់សទៀតហ៎ ហ៎ងាប់តាំងពីនេះសូត្រហ្នឹងទៅលួចសូត្រឯនៅស្រុកឆ្ងាយណោះមិនក៏នេះសូត្រមិនដឹង ខ្ញុំមិនទៅដឹងប្រហែលជានាយសតនៅជាមួយខ្មោចអីចឹងហ៎ មិនអីទេអញ្ចឹងចាំខ្ញុំទៅប្រាប់និសុចថានាងកធីតអយគឺជាខ្មោចខ្ញុំទៅសិនឯណាអ្នក អូនកធីតអើយបងមកវិញអីអូន ហាបុកសុចអូននឹកបងណាស់ បងក៏នឹកអូនដូចគ្នាអូនកធីតអើយ បងសូត្រពេលបងទៅលក់សូត្រហ្នឹងឯងតើបងបានប្រាក់ប្រហែលដែររយៈពេល2 3ថ្ងៃហ្នឹងហ៎ បងទៅលក់សោតបានត្រឹមតែ6នាទេហើយចែកជាមួយនឹងអ្នករៀតពាក់កណ្ដាលអូន ចុះឯណាទៅប្រាក់បងអូនយកទៅទិញម្ហូប ប្រាក់គឺមិនបានទេអូនលោកសិទ្ធិវាយគាត់ថាគាត់ចម្ពាក់សិន ងាប់អីបងសូត្រដើរឡើងរាប់រយយោតដើម្បីទៅលក់សូត្រឲ្យសថីនេះវ៉ែបចង់ក្រោយមកបានប្រាក់ទៅវិញ ឲ្យបងសុំទោសណា ខ្ញុំមិនដឹងទេបងឯងនឹងអ្នករាជណាត្រូវតែទៅទាប្រាក់លោកសថីវ៉ែបឲ្យតទៅបានណា ហើយចោះបើបងទីមិនបានតើអូនចង់ធ្វើអីបង ចង់ធ្វើអីមិនធ្វើអីគុំតែដឹងទេ ហើយនៅនេះយូរៗទៅគួរឲ្យខ្លាចដល់នេះប្រហែលអ្នកសុទ្ធអត់ដឹងឲ្យដឹងថានាងកធីក្អយជាខ្មោចហើយអញមិនគួរណាដល់កាត់តែមានកធីក្អយសោះ អ្នកទឿចូលមកលេងផ្ទះខ្ញុំសិនមក អូអ្នកកធីក្អយខ្ញុំចូលលេង អូអ្នកទឿមកពីណាហ្នឹង អូខ្ញុំថារកដើមទៅទិញបន្លែហ្នឹងណា អូអ្នកទឿទៅទិញបន្លែមែនទិញបន្លែគេខ្លះ ខ្ញុំរកទៅទិញតកួនហើយនឹងសាច់ស្លតិចតួចហ្នឹងណាហើយអ្នកចង់ផ្ញើឲ្យខ្ញុំទិញអីឲ្យអត់ ខ្ញុំដូចជាអត់មានអីផ្ញើទេហើយអ្នកមានដឹងអត់ថានៅផ្សារហ្នឹងគេមានលក់កៅអត់ ថាម៉េចលក់កៅកៅអីគេទៅ អ្នកទឿអត់ស្គាល់កៅអាល្វើកល្វើកហ៎ ហ៎ទៅកៅហ្នឹងមែន ហ្នឹងហើយអ្នកទឿ អាខ្ញុំភ្លេចថាអ្នកឯងខ្មោចខ្ញុំទៅសិនណា អេអេអ្នកទឿកុំភ្លេចផងណាកៅ1គីឡូអ្នកទឿកុំភ្លេចផងណា